អ្នកខ្ញុំសូមអនុញ្ញាតជម្រាបសួរអរលោកស្រីនិងកញ្ញាទស្សនិកជនដែលកំពុងតែទស្សនាការផ្សាយបន្តកម្មវិធីរបស់យើងចាយើងបានត្រឡប់មកជួបគ្នាសាជាថ្មីនៅក្នុងកម្មវិធីដែលប្រដတ်សំខាន់ទៅលើសន្តិសុខនិងសេរីភាពឌីជីថលថ្ងៃនេះយើងមានបេតិណបទថ្មីមួយទៀតជោគមកជាជាវិភាសាដែលតាក់ទងទៅនឹងការផ្ទៀងផ្ទាត់ពីកតានៅលើកម្មវិធី Telegram ចាដោយអរលោកស្រីបានដឹងហើយថាបច្ចុប្បន្ននេះមានការលួចចូលប្រើប្រាស់គណនី Telegram របស់លោកអ្នកដោយមិនដឹងខ្លួន ថាតាការដាក់ការផ្ទៀងផ្ទាត់ពីកតាទៅលើគណៈនិតិទេលេក្រាមរបស់អស់លោកលោកស្រីពិតជាមានសារៈសំខាន់ឬក៏អត់ចាថ្ងៃនេះយើងនឹងជជែកអំពីកលឹះសំខាន់សំខាន់មួយចំនួននៅក្នុងការប្រើប្រាស់ការផ្ទៀងផ្ទាត់ពីកតាហើយថ្ងៃនេះយើងក៏មានអ្នកជំនាញដើម្បីមកបកស្រាយក៏ដូចជាស្រាយបំភ្លឺទៅលើសំណួរដែលនេះខ្ញុំបានត្រៀមក៏ដូចជាបង្ហាញអំពីថាតានៅមានបញ្ហា អីខ្លះកាត់ឡាងក្នុងករណីដែលមានគេលួចប្រើប្រាស់ករណីទេលេក្រាមរបស់លោកអ្នកហើយក៏ដូចជាអំពីរបៀបនៃការដាក់ការប្រើប្រាស់ការផ្ទៀងផ្ទាត់ពីកតាក៏ដូចជាបញ្ហាប្រឈមមួយចំនួនទៀតចា៎ចឹងថ្ងៃនេះយើងមានដំណឹងគឺលោកអេដេតនឹងធ្វើការបកស្រាយទៅលើសំណួរទាំងអស់នេះអឺនេះខ្ញុំសូមទៅកាន់សំណួររបស់យើងតែម្ដងថាតើជាការពិតទេដែលគេអាចលួចប្រើប្រាស់ករណីនេះទេលេក្រាមរបស់យើងបាន បាទកន្លែងនេះគឺយើងតែងតែដឹងថាមានពិតជាមានពិតប្រកបមែនថាមានដែលគេលួចចូលប្រះ Telegram របស់យើងព្រោះយើងដឹងហើយថាកាលណាយើងប្រះប្រះ Telegram ដែលខាត់តម្រើយើងមានអេលិកត្រូសសម្បត្តិដើម្បីភ្ជាប់ដើម្បីបើកប្រះប្រះនៅកម្មវិធី Telegram នឹងឯងតែខ្ញុំមិនមិនដឹងថាគេវិធីសាស្ត្រគេត្រូវការគេចូលនឹងតាមវិធីសាស្ត្រណាទេប៉ុន្តែជាក់ស្ដែងគឺបានឃើញមែនបាទដែលយើងធ្លាប់បានឃើញហ្នឹងគឺអ្នកដែលយើងស្គាល់ច្បាស់ហ្នឹងគឺ ត្រូវបានជនមិនស្គាល់មុខនឹងគាត់អាចចូលប្រើប្រាស់បានអញ្ចឹងដោយសារតែការបង្កើត Telegram បានដោយប្រើប្រាស់លេខទូរស័ព្ទអញ្ចឹងអ្វីដែលខ្ញុំគិតនឹងគឺមហាជនគេអាចប្រើប្រាស់លេខទូរស័ព្ទយើងនឹងបានហើយមែនតើការដែលគេអាចយកសារផ្ទៀងផ្ទាត់ជាមួយនឹង Telegram នៅពេលដែលយើងបង្កើត Account Telegram នឹងគឺមានច្រើនវិធីឧទាហរណ៍ពេលដែលយើងបង្កើត Telegram ថ្មីពេលដែលយើង Download Telegram ហើយពេលដែលយើងភ្ជាប់លេខទូរស័ព្ទរបស់យើងទៅ Telegram គឺមានការផ្ញើសារលេខកូដផ្ទៀងផ្ទាត់ហ្នឹងចូលមកក្នុងទូរស័ព្ទដៃរបស់យើងហើយអាកម្មវិធី Telegram ខ្លួនឯងហ្នឹងអាចអនុញ្ញាតទៅរីតនៅអាមេសសេจនឹងបានទៀតឬក៏ដូចជាជាក់ស្ដែងដូចជាមានកម្មវិធី Line ឬក៏ WhatsApp ក៏វាអាចរីតបានអញ្ចឹងដែរអញ្ចឹងយើងមើលថាតើមានកម្មវិធីប្រមាណផ្សេងទៀតដែលយើងអត់អត់ដែរបានចាប់អារម្មណ៍ហ្នឹងដែលវាមានសមត្ថភាពទៅអានសាររបស់យើងដែរឧទាហរណ៍ថា មកក្នុងទូរស័ព្ទរបស់យើងយើងបានដំឡើងនៅកម្មវិធីណាមួយដែលយើងអត់បានស្គាល់ប្រភពទេពេលហ្នឹងយើងចាប់ផ្ដើមភ្ជាប់ Telegram របស់យើងទៅអញ្ចឹងពេលហ្នឹងអាកម្មវិធីដែលយើងអត់បានស្គាល់ប្រភពហ្នឹងវាអាចលួចសារដែលផ្ញើចូលដោយ Telegram ណាវាលួចអានមុនឬមួយក៏វាអាចទៅបង្កើត Telegram ថ្មីផ្សេងហើយផ្ញើភាសាចូលទូរស័ព្ទរបស់យើងហើយវាលួចអាណាសារបស់យើងនោះផ្ញើឲ្យទៅ account ដែលគេព្យាយាមចូលរបស់យើងទៅវិញខ្ញុំគិតតាមបច្ចេកទេសតម្រងវាគឺប្រហែលជាតម្រងបាត់នឹងច្រានជឿនេះអាចបន្តែបើតាមសំណួរមិននេះខ្ញុំហ៊ានឆ្លើយថាបិទបាត់បិទទៅអាចគេអាចមានឱកាសក្នុងការលួចទៅប្រើប្រាស់ account Telegram របស់យើងបានបាទ ជាចាប់ក្នុងករណីយើងចាប់ដើមប្រើប្រាស់ការផ្ទៀងផ្ទាត់ពីកតាតែតើក្នុងករណីដែលលោកអេដបានលើកឡើងថាមានកម្មវិធីដែលអាចអានសាររបស់យើងក្នុង Telegram ហ្នឹងវាអាចនឹង អរផ្ញើសាឬក៏អលឺតមកប្រាប់យើងបានទេថាមានអ្នកចង់ប្រើប្រាស់ឬក៏បានអានសាររបស់យើងចា៎បាទចិត្តស្ដាយហ្នឹងនៅលើការប្រើប្រាស់របស់យើងឯងហើយតើយើងជាអ្នកដែលចូលចិត្តអានបានប៉ុន្មានភាគរយមែនតើបើក្រៅយើងយើងមាន Telegram ហើយហើយយើងបានដាក់ការផ្ទៀងផ្ទាត់2កត្តាហ្នឹងហើយដែលយើងហៅថា 2FA ហ្នឹងពេលដែលមានឧបករណ៍ផ្សេងទៀតដែលគាត់ចាប់ដាំចូលទៅប្រើប្រាស់គណនី Telegram របស់យើងគឺ Telegram បានផ្ញើសាមកដែរ vnd Telegram អាចបានផ្ញើសារទៅលេខទូរស័ព្ទរបស់យើងទេ Telegram ផ្ញើសារចូលមកក្នុង Telegram Channel ដែលនៅក្នុង Account របស់យើងមែនតើយើងតែងតែរំលងណាយើងតែងតែរំលងអត់ស្គាល់ដាល់មើលឡាទាំងហ្នឹងឯងអញ្ចឹងយើងតែងតែចាំតែមើលរឆាតដែលយើងស្គាល់ Contact របស់យើងឯងអញ្ចឹងដល់ពេល Channel Telegram ហ្នឹងជួនកាលអ្នកខ្លះដាក់ទៅអាខៃទៀតធុញពេកដាក់ទៅអាខៃដូចហ្នឹងឯងមករយៈចុងក្រោយនេះនិយាយតែតាំងពីសម័យ Covid នេះមក គឺអ្នកដែលគាត់រកស៊ី online ហ្នឹងគាត់ប្រើប្រាស់ Telegram ច្រើនដូចជាចះស្ដាយក្នុង account ខ្ញុំផ្ទាល់ហ្នឹងគាត់មានគេ add account ខ្ញុំឆើតណាគេ add ហើយខ្ញុំ leave គេ add ហើយខ្ញុំ leave រហូតដល់ចុងខួចស្មានចិត្តដាក់ការកំណត់មិនឲ្យអ្នកដទៃគាត់ add យើងបានទៅទៀតអានឹងជាបញ្ហាដូចជាមិនចឹង alert មកដែរតែវាអត់បាន alert ទៅលេខទូរស័ព្ទវិញចឹងវាអត់បានចូលទៅក្នុង message របស់យើងទេវា alert ចូលទៅក្នុង Telegram channel ចាណែលអញ្ចឹងខ្ញុំខ្លួនឯង អត់ដឹងថាគេអាចមានសមត្ថភាពទៅអានណឹងបានទៀតអត់ទេខ្ញុំអត់ហ៊ាន guarantee ឆ្លើយទេប៉ុន្តែខ្ញុំគិតថា developer ក៏ hacker នឹងគេមិនមែន paraphrase សមត្ថភាពរបស់គេធ្វើមករយៈពេលកន្លះឆ្នាំនិងប្រហែលជា hacker មិនមែនទេអញ្ចឹងខ្ញុំគិតថាសមត្ថភាពគេប្រហែលជាអាចធ្វើបានអញ្ចឹងអប្បហានសំបីតែ1%ខ្ញុំជឿអ្នកបច្ចេកទេសសំបីតែ0.01%ហ្នឹងក៏យើងត្រូវតែខ្វល់ខ្វាយយើងត្រូវតែបារម្ភដែរអញ្ចឹង លទ្ធភាពដែលគេអាចចូលយើងបានគឺគេគេអ្នកថាអាចចូលចឹងចា អឺសំណួរមួយទៀតនេះខ្ញុំសូមឲ្យលោកអ្នកអាចឆ្លើយជាកលលឹកខ្លិចខ្លិថាហេតុអីបានជាមានសារៈសំខាន់ឬក៏ចាំបាច់ត្រូវតែប្រើការផ្ទៀងផ្ទាត់ពីរកត្តាឬក៏2 factor បាទខ្ញុំសូមចែករំលែករំលឹកទេបាទនៅវីដេអូមុនខ្ញុំបានបង្ហាញអំពីរបៀបនៃការដាក់ pass code នៅក្នុង Telegram ដែរគឺការពីកុំឲ្យមិត្តភ័ក្តិយើងក៏ដូចជាអ្នកដតីណាដែលគេអាចចូលប្រាប្រាសឧបករណ៍របស់យើងនៅ Telegram នៅក្នុងទូរស័ព្ទរបស់យើងនឹងសម្រាប់ថ្ងៃនេះយើងនឹងនិយាយអំពី2 FA ហ្នឹងការផ្ទៀងផ្ទាត់ពីរកត្តាហ្នឹងគឺយើងការពារគណនី Telegram របស់ យើងពីការប្រើប្រាស់នៅក្នុងឧបករណ៍ផ្សេងមួយទៀតឧទាហរណ៍យើងមានទូរស័ព្ទមួយយើងមានកុំព្យូទ័រមួយអញ្ចឹងបើថាយើងយើងប្រើប្រាស់ Telegram របស់យើងនៅពីកន្លែងផ្សេងគ្នានេះហើយអញ្ចឹងអាចមានបុគ្គលទី3ហ្នឹងឬក៏អ្នកទី3ហ្នឹងគាត់ប្រើ account យើងនៅក្នុងឧបករណ៍ថ្មីអញ្ចឹងនៅក្នុងពេលដែលមាននរណាម្នាក់យក account Telegram យើងទៅប្រើនៅក្នុងឧបករណ៍ទី3អញ្ចឹងគឺការផ្ទៀងផ្ទាត់ពីកថានេះជារឿងដែលសំខាន់បំផុត គឺជាការការពារសំខាន់បំផុតពីការប្រារប្រាស់ព្រោះថាពេលដែលយើង lock ចូលពេលដែលយើងធ្វើការប្រារប្រាស់នៅក្នុងឧបករណ៍ថ្មីភ្លាមគឺវាទាមទារយើងដាក់ពាក្យសម្ងាត់ផ្ទင်းបន្ទាត់តង់ទី2អញ្ចឹងពេលដែលយើងដាក់ពាក្យផ្ទင်းបន្ទាត់តង់ទី2ហ្នឹងគឺវាផ្ញើកូដមកយើងហើយអញ្ចឹងអាហ្នឹងយើងវាជួយយើងបានត្រង់ខាងហ្នឹងចាអរគុណច្រើនអឺអញ្ចឹងយើងចូលទៅដល់អំពីរបៀបនៃការដាក់ ឲ្យប្រើប្រាស់ឬក៏អនុវត្តចាដាក់ឲ្យអនុវត្តការផ្ទៀងផ្ទាត់ពីកតានៅក្នុង Telegram តែម្ដងចាបាទបាទសូមអរគុណបាទអញ្ចឹងការដាក់ការផ្ទៀងផ្ទាត់ហ្នឹងគឺយើងចូលមកក្នុង Setting របស់យើងមកនៅខាងក្រោមហ្នឹងនៅខាងក្រោមរូបរូបរបស់យើងដែលយើងតាំងទៅតាំងរូបដែលយើងថតទៅនិយាយថាយើងតាំងរូបណាយើង klik កន្លែងហ្នឹងមកយើងចុចកន្លែងហ្នឹងមកដោយ Setting ចឹងហើយយើងអោនបន្តិចមកយើងនឹងឃើញរូបកូនសោគេដាក់ថា Privacy and Security យើងចុចនៅក្នុង Setting Privacy រូបកូនសោហ្នឹង បន្តបន្ទាប់ទៀតយើងនឹងឃើញនៅខាងលើរូបកូនសោមួយតង់ទៀតគឺគេដាក់ថា two step verification យើងនឹងឃើញពាក្យថា off two step verification នឹងមានថាការផ្ទៀងផ្ទាត់ពីរជំហានឬក៏ពីរកត្តានឹងមួយតង់ទៀតចឹងគេដាក់ off ហ្នឹងមានថាយើងអត់ទាន់បើកទេតែគណនីយើងអត់ទាន់បើកមានន័យថាយើងអត់ទាន់សវត្ថិភាពទេអញ្ចឹងយើងចុចកន្លែងហ្នឹងមកយើងសុំបើកបើកខាងនេះគេប្រាប់យើងឲ្យបាទយើងត្រូវដាក់ពាក្យសងាត់បន្ថែមបាទបងប្អូនទាំងអស់គ្នាចុចនៅលើប៊ូតុងពណ៌ខៀវហ្នឹងគេដាក់ថា set additional password នឹង បាទក្រោយនេះគឺតម្រូវយើងដាក់លេខកូដសម្ងាត់របស់យើងផ្ទៀងផ្ទាត់តាំងពីដូចគ្នាបើអញ្ចឹងខាងលើខ្ញុំដាក់1 2 3 4 5 6បន្តមកខាងក្រោមទៀតដូចគ្នាបាទនេះខ្ញុំដាក់ជាការឧទាហរណ៍ទេអញ្ចឹងសម្រាប់បងប្អូនគ្នាដាក់ពាក្យសម្ងាត់ដែលខ្លួនឯងចង់ចាំបន្តមកចុចពាក្យ Create Password បងកឡែងនេះគឺគេអាចដាក់ឲ្យយើងសម្គាល់បែរក្លាយរូបអំពូលបើមិនតែយើងផ្លិចក្នុងករណីដែលយើងផ្លិចហ្នឹងណាយើងໃសទៅចិត្តយើងទេយើងដាក់ឯដាក់បានខ្ញុំដាក់ Hello បែរនេះខ្ញុំជុចបន្តមកកឡែងនេះគឺគេទាមទារឲ្យយើងដាក់អ៊ីមែលបើមិនតែយើងអត់ចង់ដាក់ទេយើងអាចរំលងបានអញ្ចឹងពេលនេះខ្ញុំអត់បានដាក់ទេបាទខ្ញុំជុចរំលង ប្លែកនេះគឺយើងទៀងផ្ដាត់ជោគជ័យហើយគឺគ្នាមានផ្ញាក់មានផ្ញាក់សារប្រៀបយើងព្រ្លៀមគ្ន <cậu> ាអត់នេះប្លែកនេះដែលខ្ញុំប្រាប់ថាជា Telegram Channel របស់យើងហើយដែលវានឹងគេបញ្ជាក់ថាអូនេះអ្នកឯងបានដាក់2 step verification ហើយអយាទៅបាត់អញ្ចឹងហើយឯងខ្ញុំ return to setting បាត់អញ្ចឹងក្រោយនឹងគឺយើងឃើញពី on បាត់អញ្ចឹងបងប្អូនទាំងអស់គ្នាបើសិនជាយើងឃើញក្រោយនឹងដាក់ថា on អញ្ចឹងហើយគឺមានថាគណនីរបស់យើងគឺសវត្ថិភាពហើយបាត់ចាអរគុណច្រើនអឺ បើហាជាសម្លួចចុងក្រោយនឹងខ្ញុំចង់ដឹងថាក្នុងករណីដែលយើងបានដាក់លេខសម្ងាត់ឬកូដពាក្យសម្ងាត់សម្រាប់ការផ្ទៀងផ្ទាត់ពីកតាឲ្យហើយហើយយើងផ្លិចពាក្យសម្ងាត់នោះថាតើនៅពេលដែលយើងផ្លិចនឹងវាអាចនឹងមានបញ្ហាអីកើតឡើងចា៎ បាទមែនទែនបើយើងផលិតនឹងវាធ្វើឲ្យយើងອາດអាចចូលទៅក្នុងករណីរបស់យើងបានព្រោះយើងនិយាយថាយើងដាក់ការផ្ទៀងផ្ទាត់ពីកាតាដើម្បីការពារកំឲ្យអ្នកດົນຕີចូលហើយសែតដល់ខ្លួនឯងផលិតកូនសាវអានឹងជាបញ្ហាអ៊ីចឹងມັນជាទូទៅមានបងប្អូនយើងតែនិយាយថាពេលដែលខ្ញុំធ្វើតាមគាត់ឲ្យសែបងខ្ញុំចូលខ្លួនឯង lain បានអញ្ចឹងបាទដូចខ្ញុំបង្ហាញមិញហ្នឹងគឺតាមឡាញអ៊ីមែលហ្នឹងយើងកុំស្គីប បាទយើងត្រូវដាក់អ៊ីមែលរបស់យើងយើងត្រូវមានអ៊ីមែលមួយសម្រាប់ការពាក្យប៉ុន្តែបើមិនតែយើងមិនបានដាក់ទេហើយបើមិនតែយើងភ្លេចក្នុងករណីដែលយើងនៅមានលេខទូរស័ព្ទរបស់យើង account របស់យើងនៅតែនៅក្នុងទូរស័ព្ទនឹងដដែលគឺយើងអាច reset បានតែគ្រាន់តែវាប្រើពេលមួយសប្តាហ៍ដល់ថ្ងៃមុនខ្ញុំដាក់ខ្ញុំភ្លេចដែរដាក់សាក់លបងទៅភ្លេចដល់ចឹងជាប់ចឹងតែ ចឹងក៏នៅសល់នៅក្នុងទូរស័ព្ទខ្ញុំអាចរីខូវ ரி មកវិញបានតាមលេខទូរស័ព្ទនឹងតែត្រូវរយៈពេលមួយសប្តាហ៍អញ្ចឹងក្នុងករណីនេះបើសិនមកយើងប្រើអ៊ីមែលនៅពេលដែលយើងភ្លេចយើងអាចឲ្យផ្ញើផាស្វ័រទៅអ៊ីមែលរបស់យើងហើយយើងយកផាស្វ័រនោះមកប្រើប្រាស់ធម្មតាបានជាការផ្ញើលីងទៅសម្រាប់ប្តូរផាស្វ័រថ្មី អកុសលច្រើនលោកអាយដេតនេះខ្ញុំមិនមានសំណួរអីបន្ថែមទៀតទេព្រោះនេះសារតែការប្រើប្រាស់ការផ្ទឹមតបពីកតានេះនេះខ្ញុំចង់បង្ហាញនៅក្នុងវីដេអូបែបខ្លីៗដើម្បីឲ្យទស្សនិកជនងាយស្រួលនៅក្នុងការយល់ចា៎ អគុណច្រើនហើយយើងនឹងជួបគ្នានៅវគ្គទី2ដែលយើងនឹងនិយាយអំពីការផ្ទៀងផ្ទាត់ពីកតាប៉ុន្តែនៅលើកណៈនេះ Facebook វិញម្ដងព្រោះឥឡូវនេះដូចដឹងស្រាប់ហើយថាមានប្រជាជនជាច្រើនដែលប្រើប្រាស់កណៈនេះ Facebook អ្នកខ្លះមានលើសចាប់ពីមួយទៀតដូច្នេះអ្នកខ្ញុំគិតថាការផ្ទៀងផ្ទាត់ពីកតានេះមានសារៈសំខាន់ដូច្នេះចាំជួបគ្នានៅវគ្គទី2ជីវបន្តទៅនេះយាយខ្ញុំតាំងពីអ្នកសូមអរគុណនិងសូមជម្រាបលា